الحمد لله رب العالمين والصلاة والسلام على أشرف المرسلين نبينا محمد وعلى آله وأصحابه والتابعين وبعد. السلام عليكم ورحمة الله تعالى وبركاته. ينطى كما في تفسير القرآن مهيون أسن تحيب ايمون ين بان تفسير سورة الطارق ايو طبعا تعب دي يبني إن شاء الله ين بطا كتاب سورة الطارق. أعوذ بالله من الشيطان الرجيم. يوم تبلى السرائر تيرم لك لانغوين نو أجد موي دا الله سبحانه بان بتيه براب نو كنون قرآن سورة الطارق تا تغي كيامات كي تغي دال ركاة كمبان تنغ لاي كي تربان كي ليت تدان چن چن تغي نو الله سبحانه نو ليت تدان چن تنغ آفيا وي دمين نو كنون چت ល្អឬអាក្រក់ព្រោះនៅក្នុងទុនយ៉ាយឃើញថាមានបកាល្អបកាអាក្រក់ខ្លះដែលមនុស្សមួយចំនួនធ្វើហើយគេអត់បានដឹងទេព្រោះនៅក្នុងចិត្តរបស់គាត់ប៉ុន្តែថ្ងៃគីយ៉ាម៉ាត់គឺជាថ្ងៃដែលទង្វើល្អរបស់មនុស្សល្អត្រូវបានគេលាតត្រដាងឲ្យគេមើលឃើញអត់មានអ្វីជាអកំបាំងទេមានន័យថាជាកិត្តិយសរបស់អ្នកដែលធ្វើល្អថ្ងៃដែលអល្លោះស្មាលាតត្រដាងនៅទង្វើល្អរបស់គាត់ប៉ុន្តែវាជាថ្ងៃដែលសោកសៅសម្រាប់អ្នកដែលធ្វើអាក្រក់ព្រោះទង្វើអាក្រក់របស់គាត់ក៏ត្រូវបានគេលាតត្រដាងជាចំហដូចគ្នាអញ្ចឹងយើងត្រូវមានការប្រុងប្រយ័ត្នចំពោះថ្ងៃនោះគឺថ្ងៃគីយ៉ាម៉ាត់ដែលគ្មានបកាណាគឺអាចលាក់បាំងបានឡើយអញ្ចឹងយើងសាកគិតមើលថាយើងនៅក្នុងទុនយាប្រសិនបើទង្វើរបស់យើងធ្វើទាំងអស់ត្រូវគេលាតត្រដាងពេលខ្លះសួរថាមនុស្សពេលខ្លះអត់មានមុខចេញទៅជួបអ្នកដទៃទេព្រោះពេលខ្លះចិត្តរបស់គាត់អាចគិតអវិជ្ជមានចំពោះបុគ្គលណាម្នាក់នៅថ្ងៃដែលអល់ឡោះស្មាលាលាតត្រដាងពីអវ័យនៅក្នុងចិត្តសួរថាតើគាត់នឹងធ្វើយ៉ាងម៉េចអញ្ចឹងនៅថ្ងៃគីយ៉ាម៉ាត់ទង្វើអាក្រក់របស់មនុស្សអាក្រក់ទាំងឡាយគឺត្រូវបានលាតត្រដាងដោយដើរទង្វើល្អរបស់មនុស្សល្អត្រូវបានលាតត្រដាងដូចគ្នាមានប្រការអកំបាំងណាគឺអាចលាក់បាំងបានទេនៅថ្ងៃនោះអ្វីៗទាំងអស់នឹងคลายជាចំហទាំងអស់នៅថ្ងៃនេះអញ្ចឹងគ្មានទង្វើណាដែលយើងគិតថាអាចថត់នៅជាអកំបាំងទៅទេនៅថ្ងៃគីយ៉ាម៉ាត់ فما له من قوه ولا ناصر ចឹងនៅថ្ងៃនេះអល្លោះស្មឡាបានប្រាប់ថាមនុស្សគឺគ្មានសមត្ថភាពការពារខ្លួនឯងពីបកអាក្រក់ដែលខ្លួនឯងបានធ្វើនោះទេមានន័យថាទង្វើអាក្រក់ដែលខ្លួនធ្វើគឺត្រូវតែទទួលដាច់ខាតគ្មាននរណាម្នាក់អាចជួយបានសូម្បីតែខ្លួនឯងអល្លោះសម្រាប់ប្រាប់ថាហ្វាម៉ាឡាហ៊ូមីនកូវាគាត់អត់មានឥទ្ធិពលអត់មានអំណាចអីការពារខ្លួនឯងបាននោះទេប្រសិនបើខ្លួនឯងបានធ្វើអាក្រក់វ៉ាឡាណាស៊ីរហើយក៏គ្មានមនុស្សខាងក្រៅណាអាចជួយគាត់បានដែរមានន័យថាខ្លួនឯងក៏មិនអាចការពារខ្លួនឯងបានហើយអ្នកផ្សេងក៏មិនអាចជួយការពារគាត់បានដែរប្រសិនបើគាត់ជាអ្នកដែលធ្វើអាក្រក់នៅក្នុងទុនយាអញ្ចឹងត្រង់កន្លែងនេះមានន័យថាយើងបុគ្គលគ្រប់រូបគឺត្រូវទទួលខុសត្រូវជាបុគ្គលទាំងវើខ្លួនឯងធ្វើល្អខ្លួនឯងជាអ្នកទទួលហើយអាក្រក់ក៏ខ្លួនឯងជាអ្នកទទួលដែរអញ្ចឹងមកនៅក្នុងកូរ៉ានអល្លោះស្មាលាបានបញ្ជាក់ប្រាប់ថាម៉េចអ៊ីនអះសាន់ទុំអះសាន់ទុំលីអំហ្វូសេគុំវ៉ាអ៊ីនអសាក់ទុំហ្វាឡាហាមានន័យថាប្រសិនបើពួកអ្នកធ្វើល្អទង្វើល្អរបស់ពួកអ្នកគឺសម្រាប់ខ្លួនឯង
ហើយប្រសិនបើពួកអ្នកធ្វើអាក្រក់ក៏ពួកអ្នកជាអ្នកទទួលប្រការអាក្រក់ខ្លួនឯងអត់មានណាទទួលជំនួសទេចាំបាននៅក្នុងទុនយាអ្នកខ្លះគាត់អត់សាឡាតអត់រក្សាកតបកិច្ចដែលអល់ឡោះសាឡាដាក់មកអ្នកខ្លះគាត់អត់បួសអ្នកខ្លះគាត់ទៅធ្វើប្រការហារ៉ាមផ្សេងៗអញ្ចឹងសួរថាតើទង្វើដែលគាត់ធ្វើនៅណាអ្នកទទួលជំនួសគាត់គាត់ខ្លួនឯងកំពុងតែសន្សំអាសាបសម្រាប់ខ្លួនឯងបើយើងនិយាយសាមញ្ញថាហាក់ដូចជាកំពុងតែសន្សំអុសសន្សំភ្លើងសម្រាប់ដុតខ្លួនឯងអញ្ចឹងសួរថាតើមនុស្សឆ្លាតវៃមនុស្សជាវៃឬអត់ដែលកំពុងតែធ្វើយ៉ាងណាខ្លះគាត់កំពុងតែគិតថាខ្លួនឯងគឺជាអ្នកឆ្លាតនៅពេលដែលគាត់ផឹកស្រានៅពេលដែលគាត់ស៊ីណានៅពេលដែលគាត់លួចនៅពេលគាត់ឆក់ប្លន់នៅពេលគាត់កេងប្រវាញ់បោកប្រាស់គេហើយខ្លាយជាអ្នកមានប៉ុន្តែគាត់គិតថាគាត់ឆ្លាតអាចបោកគេបានពេលខ្លះតាមពិតគាត់កំពុងតែធ្វើបាបខ្លួនឯងបោកប្រាស់ខ្លួនឯងអាទង្វើដែលគាត់ធ្វើនឹងវិលត្រឡប់មករកគាត់វិញទាំងអស់គឺមិនបាត់សូម្បីតែបន្តិចសូម្បីតែប៉ុនលំអងធូលីក៏អត់បាត់ដែរអញ្ចឹងធាតុពិតរបស់គាត់គឺគាត់ជាមនុស្សល្ងង់ដែលកំពុងតែធ្វើបាបខ្លួនឯងដោយអត់ដឹងខ្លួនចឹងនៅថ្ងៃនេះអល់ឡោះសម្រាប់ប្រាប់ថាហ្វាម៉ាឡាហ៊ុមមិនគួរមនុស្សគឺគ្មានអំណាចគ្មានឥទ្ធិពលឯអាចការពារខ្លួនឯងបានទេវ៉ាឡាណាសៀតហើយអ្នកខាងក្រៅក៏មិនអាចការពារគាត់បានដែរប្រសិនបើគាត់បានធ្វើអាក្រក់ព្រោះថាពេលនោះជាពេលជំនុំជម្រះនៅក្នុងទុនយ៉ាគឺថាជាពេលដែលយើងធ្វើពេលដែលយើងសាប្រុសនៅទង្វើល្អនិងទង្វើអាក្រក់ហើយថ្ងៃនោះជាពេលវេលាតបស្នងមិនមែនជាពេលធ្វើមិនមែនជាពេលកែប្រែស្ថានភាពទេអញ្ចឹងបុគ្គលគ្រប់រូបគឺនឹងត្រូវទទួលបានការតបស្នងតាមអ្វីដែលគាត់ធ្វើវស្សមាអ៊ីដាតិរ៉ាជវលអរឌីដាតិសដក្រមអល់ឡោះសាឡាបានស្បត់បញ្ជាក់ពីភាពត្រឹមត្រូវរបស់កូរ៉ានវស្សមាអ៊ីដាតិរ៉ាជអាមេជដែលមានការបង្វល់ត្រឡប់ដែលយើងបានរំលឹករួចថាពាក់ព័ន្ធនឹងការបង្វល់ត្រឡប់គឺមេជគឺបង្វល់ត្រឡប់ទឹកឲ្យយើងប្រើប្រាស់តាមរយៈទឹកភ្លៀងពេលដែលទឹកហួតចេញពីសមុទ្រចេញពីទន្លេចេញពីបឹងអីហួតឡើងលើហើយអល់ឡោះសម្រាប់បង្វល់ទឹកហ្នឹងគឺមកវិញឲ្យយើងប្រើប្រាស់វស្សមាអ៊ីដាតិរ៉ាជអញ្ចឹងប្រសិនបើអាទឹកដែលហួតទៅចេះតែហួតទៅបាត់ឃើញថាឌុនយ៉ាយើងអាចប្រឈមនឹងការខ្វះខាតទឹកនេះជាហេតុកម្មដែលអល់ឡោះសម្រាប់បង្កើតមកទួលនទីរបស់មេឃក្នុងចំណោមទួលនទីរបស់មេឃគឺហួតទៅប៉ុន្តែអល់ឡោះសម្រាប់បង្វល់ហើយយើងវិញសម្មាអ៊ីដាតិរ៉ាជលៀងធ្លាក់មកគឺសម្រាប់ពួកយើងប្រើប្រាស់វិញហើយជាទូទៅកំណត់គឺចេញពីការហួតអីផ្សេងៗអញ្ចឹងមេឃអល់ឡោះសម្រាប់ប្រាប់ថាមេឃគឺមានតួនាទីក្នុងការបង្វិលត្រឡប់អាទឹកភ្លៀងនឹងមកឲ្យយើងប្រើប្រាស់ហើយមួយទៀតដែរបង្វិលត្រឡប់ដែលយើងបានលើកថានៅក្នុងចំណោមអត្តន័យនៃពាក្យសម្មាអ៊ីដាតិរ៉ាជមេឃដែលមានតួនាទីក្នុងការបង្វិលត្រឡប់គឺកម្ដៅយើងឃើញថាកម្ដៅព្រះអាទិត្យដែលបាញ់មកផែនដីយើងនេះប្រសិនបើគ្មានសត្វការពារទេមកដល់ដរិចគឺផែនដីយើងมันអាចរស់នៅបានទេមកខ្លាចជាកលាញ់តែក្តៅហួតហែងស្រាប់ទាំងអស់រុក្ខជាតិសត្វអីផ្សេងៗប៉ុន្តែដោយសារឆ្លងកាត់ដំណាក់កាលដែលការពារដែលអល់ឡោះសម្រាប់ពវលពន្លឺនឹងជះទៅលើវិញមកផ្នែកធំហើយទុកមកផ្នែកតូចឲ្យយើងនៅក្នុងផែនដីយើងនោះទើបអាចយើងអាចរស់នៅបានតាមរយៈមេឃដែលអល់ឡោះសម្រាប់បង្កើតនោះគឺមានតួនាទីពវលបង្កើតទាំងអស់ហើយសំខាន់ជាងគេគឺការបង្វិលទឹកឲ្យយើងប្រើប្រាស់វិលទឹកភ្លៀងដែលភ្លៀងធ្លាក់មកគឺឲ្យយើងប្រើប្រាស់វិលអរឌីដាតិសដ
ហើយឡោះសម្រាប់ស្បត់នឹងដីដែលអាចប្រេះបែកញែកធ្វើឲ្យរុក្ខជាតិដុះចេញមកបានតែយើងឃើញថាដីបើឡោះសម្រាប់បកើតមកហើយវាអត់វានៅរឹងជាប់អត់ប្រេះអត់បែកអត់ផុយដែលធ្វើឲ្យក្របរុក្ខជាតិនិងដំណាំផ្សេងៗដុះតែមនុស្សអាចរស់នៅយ៉ាងម៉េចកើតបើគ្មានព្រៃបើគ្មានរុក្ខជាតិបើគ្មានដំណាំចឹងនេះជាហិកម៉ាដែលអឡោះសារបកើតកិច្ចការទាំងអស់យើងឃើញដីដែលយើងដាំអីដុះយើងឃើញប៉ុន្តែអ្នកណាដែលធ្វើឲ្យបកាទាំងអស់ហ្នឹងទៅជាអញ្ចឹងបានអឡោះសារប្រាប់នៅក្នុងកូរ៉ានថាអឡោះសារគឺជាអ្នកធ្វើឲ្យបកាទាំងអស់រុក្ខជាតិក្របធនជាតិនៅពេលដែលយើងដាក់ដាំក្នុងដីកាយដីលុបចិត្តប៉ុន្តែនៅពេលដែលវាដុះវាអាចដុះចេញពីដីហ្នឹងបានសុខថាអ្នកណាដែលធ្វើឲ្យដីមានទូរនទីអាចញែកដែលធ្វើឲ្យរុក្ខជាតិហ្នឹងចេញមកក្រៅបានគឺអឡោះសុផានអ៊ូតាឡាហើយដីដែលញែកចេញពីគ្នាដែលនៅថ្ងៃគីយ៉ាម៉ាត់ពេលដែលអឡោះសម្លាបកើតយើងឡើងវិញឲ្យរស់ឡើងវិញនៅថ្ងៃគីយ៉ាម៉ាត់អញ្ចឹងយើងឃើញថាក្របធនជាតិឬក៏ក្របឬក៏ផ្លែឈើដែលក្របផ្លែឈើផ្សេងៗដែលយើងយកទៅដាំនៅក្នុងដីក្របនោះដូចស្លាប់អញ្ចឹងយើងឃើញថាពេលដែលយើងបេះពីដើមមកមានក្របយើងកប់ចោលនៅក្នុងដីយើងចាក់ទឹកដាក់ជីដល់ថ្ងៃវាដុះចេញមកខៀវស្ងាត់ជាងមនុស្សដែលស្លាប់នៅក្នុងដីយើងគិតមើលថាដល់ថ្ងៃអឡោះសម្លាអាចបង្រួសឡើងវិញដោយក្របធនជាតិដែលដោះចេញពីដីជាងអត់ចម្លាយទេក្របដែលស្ងួតហែងដែលយើងដាក់ដាំដោះក្នុងដីអាចប្រែទៅជាខៀវស្ងាត់បានជាងជីវិតមនុស្សដែលស្លាប់ហើយត្រូវបានគេកប់នៅក្នុងដីនៅថ្ងៃគីយ៉ាម៉ាត់ក៏ត្រូវបានអឡោះសម្លាបង្រួសឡើងវិញដោយស្ថានភាពហ្នឹងជាងដីអឡោះសម្លាបញ្ជាក់ប្រាប់នៅក្នុងអាយ៉ាត់នេះគឺវាញែកចេញវិគ្នានៅថ្ងៃគីយ៉ាម៉ាត់ឲ្យមនុស្សដែលនៅក្នុងវាគឺចេញមកខាងក្រៅអញ្ចឹងនៅក្នុងសរុបផ្សេងអឡោះសម្លាបានបញ្ជាក់ប្រាប់ដីគឺបញ្ចេញមកវិញទាំងអស់ពីអវ័យដែលអវ័យដែលត្រូវគេកប់ក្នុងនោះនៅក្នុងនោះគឺមនុស្សដែលត្រូវបានគេកបោទៅក្នុងដីអញ្ចឹងសួរថាណាដែលធ្វើឲ្យការងារទាំងអស់នេះកើតឡើងគឺអឡោះសុផានអូតឡាហើយមួយទៀតយើងឃើញថាពាក់ព័ន្ធនឹងដំណាំនៅពេលដែលយើងដាំក្របធនជាតិដែលយើងដាំណាដែលធ្វើឲ្យវាដឹងថាវាត្រូវដោះចេញមកខាងលើនៅលើផែនដីយើងហេតុអីវាមិនចាក់ទៅក្នុងដីក្របរបស់វាមិនចាក់ទៅក្នុងដីទៅរហូតវាដឹងវាមករោទុនយារបស់យើងនេះបែរចេញមកខាងក្រៅណាដែលឲ្យវាដឹងលើកិច្ចការទាំងអស់នោះគឺអឡោះសុផានអូតឡាអញ្ចឹងធនជាតិទាំងអស់នោះក៏ស្គាល់ពីទូនទីខ្លួនឯងថាតើត្រូវធ្វើយ៉ាងម៉េចអញ្ចឹងកាលនេះគឺអឡោះសុផានជាអ្នករៀបចំបកាទាំងអស់នោះអញ្ចឹងតាមរយៈទឹកភ្លៀងដែលអឡោះសុផានបានបញ្ជាក់ប្រាប់ពវលទឹកភ្លៀងឲ្យយើងប្រើប្រាស់ពីការហួតហែងទៅពវលឲ្យយើងប្រើប្រាស់គឺដើម្បីយើងអាចរស់នៅបានមនុស្សសត្វរុក្ខជាតិផ្សេងៗអាចរស់នៅបានអញ្ចឹងទាំងអស់នេះគឺបង្ហាញពីសមត្ថភាពដ៏ធំធេងរបស់អឡោះសុផានាហូវតាឡាអ៊ីននហូលកោលុមហ្វាសលអឡោះសុផាបញ្ជាក់ប្រាប់ថាពិតប្រាកដកូរ៉ានគឺជាពាក្យសម្ដីដែលបែងចែករវាងខុសនិងត្រូវគឺជាពាក្យសម្ដីដែលពិតប្រាកដត្រឹមត្រូវហើយជាពាក្យសម្ដីដែលបែងចែករវាងខុសនិងត្រូវព្រោះវាជាបន្ទូលរបស់អឡោះសុផានូតាឡាវម៉ាហ៊ូវ៉ាប៊ីលហាសលវាមិនមែនជាការលេងសើចនោះទេជាងមិនមែនជាពាក្យសិហិរមិនមែនជាពាក្យសម្ដីអ្នកប្រើប្រាស់មនុស្សគមដោយការចោទប្រកាន់របស់អ្នកដែលប្រឆាំងនោះទេវាគឺជាបន្ទូលរបស់អឡោះសុផាឡាជាពាក្យដែលបែងចែករវាងខុសនិងត្រូវរវាងខុសនិងត្រូវជាងនេះអឡោះសុផាបញ្ជាក់ប្រាប់ពីភាពត្រឹមត្រូវនៃកូរ៉ានដែលអឡោះសុផាសូម្បីតែព័ត៌មាននៅក្នុងកូរ៉ានគឺអត់មានកន្លែងណាដែលខុសទេការប្រាស្រ័យពាក្យពេចន៍នៅក្នុងកូរ៉ានអត់មានកន្លែងណាដែលខុសទេព័ត៌មានដែលផ្ទុកនៅក្នុងកូរ៉ានគឺអត់មានកន្លែងណាដែលខុសទេជាងអល់ឡោះប្រាប់ថាអ៊ីននហូលកោលុមហ្វាសល
ពិតប្រកបកូរ៉ានគឺជាពាក្យសម្ដីដែលពិតប្រកបត្រឹមត្រូវដែលបែងចែករវាងខុសនិងត្រូវរវាងខុសនិងត្រូវអញ្ចឹងត្រង់កន្លែងនេះគឺជំរុញយើងជាអ្នកអ៊ីស្លាមគឺចាំបាច់ត្រូវតែយកមាគីកូរ៉ានធ្វើជាមាគីរបស់យើងក្នុងការដើរទៅរកផ្លូវសុរកររបស់យើងដើរទៅរកអាឡោះសុផានោះវតអាឡាព្រោះកូរ៉ានគឺជាពាក្យសម្ដីដែលត្រឹមត្រូវដែលពិតប្រកបមានកិច្ចសោះរឿងរ៉ាវមួយដែលកាលឡើងពិតប្រកបដោយអ៊ូឡាម៉ាម្នាក់គាត់បានរាយការណ៍ថាមានស្ត្រីម្នាក់គាត់មានជំងឺហើយទៅមន្ទីរពេទ្យគេធ្វើការពិសោធន៍គេធ្វើការពិនិត្យហើយលទ្ធផលឃើញថាស្ត្រីចំណាស់ម្នាក់ឃើញថាគាត់មានជំងឺមានគ្រោះតម្រងនោមក្នុងតម្រងនោមរបស់គាត់អញ្ចឹងជំងឺនោះគេថាត្រូវធ្វើការវះកាត់នៅកាលដើម្បីយកចេញក្របគ្រោះនោះស្ត្រីនោះពេទ្យក៏ណាត់ថ្ងៃដើម្បីធ្វើការព្យាបាលឲ្យគាត់វះកាត់ឲ្យគាត់ក្រោយមកគាត់ត្រឡប់មកផ្ទះវិញគាត់យកទឹកសំសំចាក់ទឹកសំសំមកកៅហើយក៏សូត្រអ៊ូហ្វាទីហាហើយសូត្រគុលអូឌូប៊ីរ៉ាប៊ីលផាឡាគុលអូឌូរ៉ាប៊ីនណាសហើយនឹងគុលវ៉ាឡាវ៉ាហាត់ក្រៅមកគាត់សុំដូអាពីអាឡោះសូឡាឲ្យក្របគ្រោះនោះគឺបាយចេញមកហើយគាត់ផឹកទឹកសំសំនោះក្រៅមកក្របគ្រោះដែលនៅក្នុងតម្រងនោមមកគាត់គឺបានបាយតិចចេញមកតាមរយៈទឹកនោមមកគាត់ដល់ថ្ងៃគាត់ទៅពេទ្យដើម្បីធ្វើការព្យាបាលដើម្បីធ្វើការវះកាត់ពេទ្យបណ្ឌិតមើលម្សាទៀតអត់ឃើញពេទ្យតដាលពេទ្យមានការងឿឆ្ងល់ថាបើដូរពេទ្យអាចថាពេទ្យមុនបណ្ឌិតអត់ច្បាស់ពេទ្យតដាលអញ្ចឹងពេទ្យក៏ដុកទ័រមានការងឿឆ្ងល់ថាតើអាក្របគ្រោះនោះបាត់ទៅណាលឿនមើលអញ្ចឹងស្ត្រីនឹងគាត់ប្រាប់ថាកូរ៉ានដល់អាឡោះសុវណ្ដាឡាកាលណាបញ្ចុះលើភ្នំគាត់ធ្វើឲ្យថ្មភ្នំបែកខ្ទេចដែរកំថាឡើយក្របគ្រោះដល់តូចដែលគាត់សូត្រកូរ៉ានគឺឃើញថានៅក្នុងកូរ៉ានអាឡោះសុវណ្ដាមានបន្ទូលថាម៉េចលោអង្សលណាហាដលកូរ៉ានអាឡាជាបលិលរ៉ៃតហ៊ូខាស៊ីអានមូតសដ្ឌីអានមីនខាស៊ីយ៉ាទីឡាឡាប្រាប់ថាបើសិនបើអាឡោះសុវណ្ដាបញ្ចុះកូរ៉ានទៅលើភ្នំលរ៉ៃតហ៊ូខាស៊ីអានឹងឃើញអ្នកនឹងឃើញភ្នំគឺអោនលំទោនមូតសដ្ឌីនឹងប្រេះបែកមានខាស៊ីយ៉ាទីឡាដោយសារខ្លាចអាឡោះសុវណ្ដាអញ្ចឹងស្ត្រីនឹងគាត់ជឿជាក់ចំពោះបន្ទូលរបស់អាឡោះសុវណ្ដាគាត់ធ្វើការព្យាបាលតាមរយៈកូរ៉ានអាឡោះសុវណ្ដាបញ្ចុះមកហើយតាមរយៈទឹកសំសំនៅពេលប្រាប់ថាសំសំលីម៉ាស៊ូរីបាឡាទឹកសំសំគឺជាប្រការដែលអាស្រ័យទៅតាមអ្នកដែលផឹកចឹងកាលណាអ្នកផឹកសំដូអាបិឡោះសំឡាឲ្យខ្លាយទៅជាថ្នាំវានឹងខ្លាយទៅជាថ្នាំកាលណាសំដូអាបិឡោះសំឡាឲ្យខ្លាយទៅជាអាហារវានឹងខ្លាយទៅជាអាហារចឹងត្រង់កាលនេះគឺជាសាក្សីមួយបញ្ជាក់ពីភាពជឿជាក់ភាពអ៊ីម៉ានរបស់ស្ត្រីវ័យចំណាស់ដែលមានជំងឺយើងឃើញថាគាត់ជឿជាក់ថាកូរ៉ានជាបន្ទូលរបស់អាឡោះសំឡាមានប្រសិទ្ធភាពក្នុងការព្យាបាលនូវជំងឺរបស់គាត់ចឹងនេះគឺជាការជឿជាក់ព្រោះវាជាបន្ទូលរបស់អាឡោះសុផានូតាឡាចឹងចាំបាច់យើងត្រូវតែមានភាពជឿជាក់ចំពោះអ្វីដែលអាឡោះសុផាប្រាប់យើងអញ្ចឹងយើងជាអ្នកអ៊ីស្លាមគឺមិនអាចឃ្លាតឆ្ងាយពីកូរ៉ានទេប្រសិនបើយើងចង់ឲ្យការរស់នៅរបស់យើងមានសុភមង្គលចង់ឲ្យចិត្តរបស់យើងនៅទន់ភ្លន់លើប្រការត្រឹមត្រូវមិនខ្លាចទៅជាមនុស្សដែលរឹងរូសមិនខ្លាចទៅជាមនុស្សដែលប្រឆាំងដែលបដិសេធពីអ្វីដែលជាការពិតគឺចាំបាច់ត្រូវតែផ្សារភ្ជាប់នឹងកូរ៉ានសូត្រកូរ៉ានស្វែងយល់ពីអត្ថន័យនៃកូរ៉ានអមលតាមកូរ៉ានយើងនឹងទទួលជោគជ័យប៉ុន្តែនៅពេលដែលយើងឃ្លាតឆ្ងាយពីកូរ៉ានអ្នកខ្លះអ្នកអ៊ីស្លាមខ្លះគាត់នៅក្នុងផ្ទះរបស់គាត់មិនដែលឮការសូត្រកូរ៉ានមិនដែលមានការបើកកូរ៉ានសួរថាចិត្តរបស់យើងទន់ទៅជាយ៉ាងម៉េចបាទអញ្ចឹងបើចង់ឲ្យយើងចិត្តយើងទន់ភ្លន់គឺចាំបាច់ត្រូវតែផ្សារភ្ជាប់ជាមួយនឹងកូរ៉ានព្រោះជាថ្នាំព្យាបាលជំងឺចិត្តរបស់យើងហើយក៏ជាថ្នាំព្យាបាលរាងកាយរបស់យើងដែរដោយអាឡោះសុលាបានបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានអញ្ចឹងអាឡោះប្រាប់ថាអ៊ីនណូឡាកោលុមហ្វាសលកូរ៉ានគឺជាពាក្យសម្ដីពិតប្រកបដែលបានចែករវាងខុសនិងត្រូវមិនមែនជា
វម៉ាហ៊ូប៊ីលហាសលមិនមែនជាការលេងសើចនោះទេអ៊ីននហ៊ុមយ៉ាគីឌូណកៃដាវ៉ាអគីឌូកៃដាអល់ឡោះប្រាប់ថាពិតប្រាកដអ្នកដែលកាហ្វីរអ្នកដែលប្រឆាំងនឹងកូរអានប្រឆាំងនឹងរ៉ាសូលឡោះសល្លឡោះអាឡៃហ៊ីវសាឡាមគាត់នៅរកវិធីប្រើល្បិចកលផ្សេងៗដើម្បីការពារកុំឲ្យមនុស្សជឿតាមកូរអានដើម្បីការពារកុំឲ្យមនុស្សជឿតាមរ៉ាសូលឡោះសល្លឡោះអាឡៃហ៊ីវសាឡាមហើយអល់ឡោះប្រាប់ថាម៉េចវ៉ាអគីឌូកៃដាហើយយើងជាអ្នកដែលតបតនឹងល្បិចកលរបស់ពួកគេវិញបើយើងពិនិត្យមើលនៅក្នុងប្រវត្តិសាស្ត្រអ៊ីស្លាមអតាអ្នកកាហ្វីរគាត់ប្រើល្បិចកលអីខ្លះយើងពិនិត្យមើលតាំងពីកំណត់កំណត់អ៊ីស្លាមនៅពេលដែលអល់ឡោះសុលាចាត់តាំងនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមជារ៉ាសូលនប៊ីចាប់ផ្ដើមផ្សព្វផ្សាយអំពីអ៊ីស្លាមការរារាំងអំពីអ៊ីស្លាមគឺមានតាំងពីចាប់ផ្ដើមអ៊ីស្លាមប៉ុន្តែសួរថាតើពួកគេអាចតបអ៊ីស្លាមមិនអាចរីកសុខសាយបានឬអត់អត់ទេនៃចំណររ៉ាសូលឡោះចាប់ដើមដោយរ៉ាសូលឡោះម្នាក់បដិអ៊ីស្លាមគឺរីកសុខសាយជាបន្តបន្តរហូតដល់ជំនាន់យើងបច្ចុប្បន្នហើយនៅសម័យកាលយើងបច្ចុប្បន្នក៏យើងឃើញថាតើសត្រូវអ៊ីស្លាមក៏ព្យាយាមផ្សព្វផ្សាយរូបភាពអាក្រក់ពីអ៊ីស្លាមយ៉ាងម៉េចអ្នកខ្លះក៏ផ្សព្វផ្សាយចោតប្រកាន់មូលបកាច់អ៊ីស្លាមរំលោភសិទ្ធិស្ត្រីអ្នកខ្លះក៏មូលបកាច់ថាអ៊ីស្លាមគឺជាសាសនាដែលជំរុញឲ្យមានហិង្សាជំរុញឲ្យមានភេរវកម្មផ្សេងៗកើតឡើងអ្នកខ្លះក៏មូលបកាយផ្សេងៗសពបាប់យ៉ាងពីអ៊ីស្លាមប៉ុន្តែទៅទឹមនោះសាសនានេះយ៉ាងម៉េចនៅតែរីកសុខសាយអញ្ចឹងมันអាចណារារាំងបានទេល្បិចកលរបស់មនុស្សអាក្រក់มันមានឥទ្ធិពលទេប្រសិនបើអល់ឡោះសុវណ្ណាមិនចង់ឲ្យវាមានឥទ្ធិពលអញ្ចឹងកុំខ្វល់នឹងល្បិចកលរបស់មនុស្សអាក្រក់ជាទូទៅមនុស្សអាក្រក់គាត់នឹងរកវិធីអាក្រក់ដើម្បីធ្វើបាបមនុស្សល្អប៉ុន្តែយើងត្រូវជឿជាក់ចំពោះអល់ឡោះសុផានូតាឡាល្បិចកលរបស់ពួកគាត់គឺទុនខ្សោយបំផុតចំពោះអល់ឡោះសុផានូតាឡាជាមិនយើងមើលនៅក្នុងប្រវត្តិសាស្ត្រអ៊ីស្លាមនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមដល់ពេលគាត់ផ្សព្វផ្សាយឲ្យដាក់វ៉ាអ៊ីស្លាមកាន់តែរីកផ្សព្វផ្សាយបន្តិចម្ដងបន្តិចម្ដងពេលនោះកូរ៉េគឺដឹងថាខ្លួនឯងអត់មានសមត្ថភាពទប់ស្កាត់ការរីកផ្សព្វផ្សាយនៃអ៊ីស្លាមទេអញ្ចឹងពេលនោះគាត់ក៏ប្រជុំគ្នាជាការសម្រេចចុងក្រោយថាតើត្រូវធ្វើយ៉ាងម៉េចចំពោះនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមពួកគាត់បានពិភាក្សាគ្នាឲ្យប្រជុំនៅដារ៉ុណាត់វ៉ាឃើញថាដារ៉ុណាត់វ៉ាគឺជាកន្លែងមួយដែលកូរ៉េគឺធ្វើការប្រជុំឲ្យសម្រេចកិច្ចការធំធំផ្សេងៗទាំងឡាយគឺនៅដារ៉ុណាត់វ៉ានឹងឯងហើយដល់នៅយប់នោះគឺពួកគាត់ធ្វើការប្រជុំដើម្បីសម្រេចថាតើត្រូវធ្វើយ៉ាងម៉េចចំពោះនប៊ីមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវមូហាម៉ាត់ព្រោះថាកាលណាຕົកទៀតយ៉ាងម៉េចអ្នកនៅមក្កាទាំងអស់នឹងខ្លាយទៅជាអ្នកអ៊ីស្លាមអញ្ចឹងសាសនារបស់ពួកគាត់នឹងបាត់អញ្ចឹងកូរ៉េថាចាំបាច់ត្រូវតែមានវិធានការបន្ទាន់អញ្ចឹងគាត់បានរើសមេកុលសម្ព័ន្ធអារ៉ាប់កូរ៉េគឺប្រជុំគ្នានៅដារ៉ណាត់វ៉ាហើយនៅក្នុងការប្រជុំក៏មានអ៊ីប្លេសចូលរួមដែរនិយាយថាអ៊ីប្លេសជាមេបកាអាក្រក់មេមនុស្សអាក្រក់មេយិនអាក្រក់អ៊ីប្លេសចូលរួមតំណែងខ្លួនជាព្រឹទ្ធាចារ្យម្នាក់នៅមកវិតមន្នយិតអ៊ីប្លេសចូលរួមនៅក្នុងកិច្ចប្រជុំនោះដើម្បីថាតើធ្វើយ៉ាងម៉េចចំពោះនប៊ីពេលហ្នឹងមានអ្នកអយុបាល់ទី1នៅក្នុងចំណោមកុលសម្ព័ន្ធអារ៉ាប់ទាំងអស់ហ្នឹងមេកុលសម្ព័ន្ធម្នាក់គាត់លើកដៃអយុបាល់ថាគាត់មានយុបាល់មួយគឺរនេរទេសមហាម៉ាត់ឲ្យចេញផុតពីមក្កាយើងកំខ្វល់គាត់ទៅណា
បដិញ្ញចេញឲ្យផុតពីមកាសទៅចប់យើងអត់មានការឈីក្បាលជាមួយមហាម៉ាត់ទៀតទេពេលហ្នឹងអ៊ីបលីសថានេះមិនជាយោបល់ល្អទេបើហេតុអីនិយាយថាមហាម៉ាត់ក៏និយាយថាមហាម៉ាត់ជាមនុស្សដែលប្រកែនិយាយមានអធិពលអញ្ចឹងមហាម៉ាត់ពេលដែលយើងពេលដែលពួកអ្នកដេញចេញពីមកាសមហាម៉ាត់ទៅដល់កន្លែងណានឹងមានអ្នកតាមនៅកន្លែងនោះហើយក្រោយមកនឹងសាងជាមូលដ្ឋានរឹងមាំអាចមានកងទ័ពឯងចុងក្រោយនឹងវាយលុកពួកអ្នកឯងគ្រប់គ្រងពួកអ្នកឯងវិញចេះអ៊ីបលីសថាមិនអាចទេមិនមែនជាយោបល់ល្អទេយើងឃើញថាយ៉ាងម៉េចកន្លែងនេះអ៊ីបលីសវាខ្លាចនៅពេលយើងនិយាយកាលណានិយាយការពិតគឺនឹងមានមនុស្សស្ដាប់ដូចបច្ចុប្បន្ននេះឃើញថាម៉េចអ្នកខ្លះគាត់អត់ហ៊ានស្ដាប់ទេអ្នកដែលនិយាយពីកូរ៉ាននិងស៊ុនណាពួកកាលណាស្ដាប់ទេយ៉ាងម៉េចអានឹងជាការពិតនឹងចូលទៅក្នុងចិត្តរៀនអ្នកខ្លះរៀនរៀងមនុស្សមិនឲ្យស្ដាប់ទេវាជាបន្ទូលរបស់អល់ឡោះស៊ុនដាឡាជាប្រសាសន៍របស់នប៊ីម៉ូហាម៉ាត់សុលឡាឡោះអាឡៃហ្សាឡាមនៃជីវ៉ៃអញ្ចឹងការពិតគឺនឹងចូលទៅក្នុងចិត្តមនុស្សនៅពេលដែលគេផ្សព្វផ្សាយចេះអ៊ីបលីសគាត់ថាម៉េចកាលណាអ្នកឯងប្រឡែងម៉ូហាម៉ាត់ឲ្យចេញពីមកាសបណ្ដឹងចេញផុតពីអ្នកឯងមករយៈមែនប៉ុន្តែម៉ូហាម៉ាត់ទៅដល់កន្លែងណានឹងមានអ្នកតាមនៅកន្លែងនោះវាជាការពិតហើយក្រោយមកគឺនឹងលើកកងទ័ពមកគ្រប់គ្រងអ្នកឯងវិញពេលហ្នឹងអ្នកទី2ឲ្យយោបល់ថាអញ្ចឹងមានតែដំណោះស្រាយទី2យើងចាប់ដាក់គុកធ្វើត្រង់ដែកហើយមកចាប់ចាក់គុំក្នុងគុកហ្នឹងហើយទុកឲ្យគាត់ស្លាប់នៅក្នុងហ្នឹងគ្មានអ្នកណាម្នាក់ទៅសេរីគ្មានអ្នកណាម្នាក់ទៅសួរសុខទុក្ខមានន័យថាចាប់មហាម៉ាត់ដាក់នៅក្នុងហ្នឹងគុំកែងនៅកន្លែងដែលដាច់ពីគេអ៊ីបលីសថាហ្នឹងមិនយោបល់ល្អទេយើងឃើញថាអ៊ីបលីសគាត់ពេលហ្នឹងវាតំណែងជាបរិសជាមនុស្សជាព្រឹទ្ធាចារ្យមកវិនិច្ឆ័យអ៊ីបលីសថាបើសិនមកនៅឯងចាប់មហាម៉ាត់ដាក់នៅក្នុងគុកហើយដឹងថាមហាម៉ាត់ពេលហ្នឹងគឺមានសាបាតមានមិត្តភក្តិដែលឆ្លាញ់ដែលហ៊ានលះបង់ជីវិតដើម្បីមហាម៉ាត់បើនៅឯងហ៊ានឃុំមហាម៉ាត់យូរនឹងឆាប់ពួកគាត់ពេលល្បាតមហាម៉ាត់នឹងរោហើយនឹងដឹងកន្លែងដែលនៅឯងឃុំឃាំងពួកគាត់អាចលើកគ្នាទៅរំដោះមហាម៉ាត់អញ្ចឹងអាចចេញមកក្រៅទៅដែរចឹងមិនអាចឃុំឃាំងបានទេអ្នកនៅខាងក្រៅមានអ្នកដែលអាចស្មោះត្រង់នឹងមហាម៉ាត់ចឹងនោះមិនមែនយោបល់ល្អទេយើងឃើញថាល្បិចកលរបស់អ្នកកាហ្វៀតជាមួយនប៊ីមូហាម៉ាត់សុលឡាឡោះអាឡៃហ្សាឡាមពេលនោះអប៊ូជាហិលយើងឃើញថាអប៊ូជាហិលគឺឲ្យយោបល់ទី3ថាគាត់ថាគាត់មានយោបល់មួយរើសពីគ្រប់កុលសម្ព័ន្ធទាំងអស់នៅក្នុងចំណោមកុលសម្ព័ន្ធកូរ៉េនៅមកាសរើសយកអ្នកដែលក្លាហានបំផុតហើយឲ្យដើរគាត់ម្នាក់មួយទៅឡោមព័ទ្ធមហាម៉ាត់ហើយចូលទៅសម្លាប់មហាម៉ាត់ក្នុងពេលតែមួយអញ្ចឹងដើម្បីឲ្យមហាម៉ាត់ស្លាប់ដាច់ពេលដែលកុលសម្ព័ន្ធនប៊ីមហាម៉ាត់ចង់សងសឹកក៏ទៅអរួយដែរពួកហេតុអីពួកគេរួមគ្នាគ្រប់កុលសម្ព័ន្ធទាំងអស់បើទៅម្ដងម្នាក់អាចកុលសម្ព័ន្ធរបស់មហាម៉ាត់លើកធ្វើសង្គ្រាមប្រឆាំងវិញអញ្ចឹងបញ្ហាប៉ុន្តែបើគ្រប់កុលសម្ព័ន្ធទាំងអស់ឯកភាពគ្នាហើយពេលដែលចូលសម្លាប់មហាម៉ាត់ក្នុងពេលតែមួយពេលដែលទៅកាប់មហាម៉ាត់នឹងដាវក្នុងពេលតែមួយចឹងក៏សម្បត្តិរបស់មហាម៉ាត់បើចង់ទៀមទាហាក់វិញក៏គ្មានលទ្ធភាពដែរពួកអត់អាចប្រឆាំងនឹងគ្រប់ក៏សម្បត្តិទាំងអស់នោះបានទេពេលហ្នឹងអ៊ីបលីសលើកដៃថាហាដាវរៈអ៊ីបលីសថានេះជាយោបល់ល្អគេឃើញថាយោបល់អប៊ូជាហិលដែលជាមនុស្សអក្រក់បំផុតទៅបានគ្រប់គ្រងដោយអ៊ីបលីសដែលជាមេនៃអក្រក់ចឹងពួកគាត់សម្រេចឯកភាពគ្នាថាត្រូវឡោមព័ទ្ធតេសនាវីយើងហើយពេលដែលនាវីយើងចេញមកគឺយុវជនដែលយកពីគ្រប់កុលសម្ព័ន្ធទាំងអស់គឺចូលទៅសម្លាប់ក្នុងពេលតែមួយដើម្បីកុំឲ្យកុលសម្ព័ន្ធរបស់នប៊ីអាចមានលទ្ធភាពតបតព្រោះมันអាចប្រឆាំងនឹងកុលសម្ព័ន្ធទាំងអស់បានទេបើម្នាក់ណាចេញមុខគឺអាចប្រឆាំងនឹងម្នាក់ប៉ុន្តែនេះគ្រប់កុលសម្ព័ន្ធទាំងអស់ប៉ុន្តែយើងឃើញថាល្បិចកលរបស់ពួកគាត់យ៉ាងម៉េចអ៊ីបលីសដែលអ៊ីបលីសគិតថាជាយោបល់ល្អគឺជា
ល្បិចកលដល់ខ្សោយបំផុតអល្លោះសុលាយកអ្វីដែលគាត់ប្រជុំនឹងទៅប្រាប់ឲ្យនបីយើងផ្ដល់វហីឲ្យនបីយើងដឹងទាំងអស់អល្លោះសុលាឲ្យនបីយើងហេចរោះចេញនៅក្នុងយុគនឹងយ៉ាងម៉េចដោយសុវត្ថិភាពនិយាយឃើញតែគណៈពេលដែលកងទ័ពកុលសម្ព័ន្ធពួកគាត់ទាំងអស់ឡោមព័ទ្ធតែនបីយ៉ាងម៉េចអល្លោះសុលាឲ្យនបីយើងចេញដោយសុវត្ថិភាពមើលអត់ឃើញពេលដែលនបីយើងចេញនបីឲ្យអាលីសម្រាននៅលើក្រែរបស់គាត់ជានោះគាត់ដើម្បីផ្ដល់ហៈទ្រព្យសម្បត្តិផ្សេងៗដែលគេផ្ញើដល់គាត់ពវលឲ្យគាត់វិញក្រោយពេលគាត់ទៅហើយគាត់ចេញដោយសុវត្ថិភាពកូរ៉េស្មើអត់ឃើញទេគេឃើញថាល្បិចកលដែលគាត់គិតថារឹងមាំខ្លាំងប៉ុន្តែមិនអាចប៉ះពាល់ដល់នបីយើងបានទេហេតុអីព្រោះថាអល់ឡោះស្វាឡាជាអ្នកដែលតបតនៅល្បិចកលពួកគេអញ្ចឹងពួកគាត់គិតថាល្បិចកលអាក្រក់របស់គាត់មានឥទ្ធិពលប៉ុន្តែអល់ឡោះស្វាឡាធ្វើឲ្យគ្មានឥទ្ធិពលនៅក្នុងកូរ៉ានអល់ឡោះស្វាឡាប្រាប់ថាម៉េចوإذ يمكر بك الذين كفروا ليثبتوك أو يقتلوك أو يخرجوك ويمكرون ويمكر الله والله خير الماكرين الله ប្រាប់ថាអូមហាម៉ាត់ជឿនឹកឃើញជឿចងចាំនៅពេលដែលអ្នកដែលកាហ្វៀតរៀបប្រើល្បិចកលដើម្បីចាប់អ្នកដាក់គុកឃុំឃាំងឬក៏សម្លាប់អ្នកឯងចោលឬក៏បដិញ្ញអ្នកនៅល្បិចកលទាំង3ដែលពួកនឹងរៀបចំអល់ឡោះសម្រាប់ប្រាប់នៅវិញឬក៏សម្រាប់នៅឯងវយមគរូនៅវយមគរុឡោះអល់ឡោះប្រាប់ថាឲ្យពួកគេប្រើល្បិចទៅប៉ុន្តែអល់ឡោះស្មើជាអ្នកដែលបវលល្បិចកលពួកគេនឹងតបតនៅល្បិចកលពួកគេវិញវ៉ាឡាហូខៃរុលម៉ាគីរីនអល់ឡោះស្មើគឺជាអ្នកដែលពូកែបំផុតក្នុងការតបតល្បិចកលរបស់មនុស្សអាក្រក់នឹងអញ្ចឹងអត់មានអធិពលទេយើងកុំកោតខ្លាចចំពោះល្បិចកលអ្នកដែលកាហ្វៀតនៅពេលដែលយើងជឿជាក់ចំពោះអល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងបានអល់ឡោះស្មើប្រាប់ថាإنهم يكيدون كيدا وكيف okay, ប្រើល្បិចកលរៀបគម្រោងអក្រក់ផ្សេងៗដើម្បីធ្វើបាបនបីយើងមហាម៉ាត់សាឡាសឡាមដើម្បីរារាំងមនុស្សក៏បើជឿតាមកូរ៉ានបើដល់អល់ឡោះប្រាប់ថាម៉េចវ៉ាគីឌូកៃដាហើយយើងគឺជាអ្នកដែលតបតនៅល្បិចកលពួកគេបងប្អូននបីយូសូហ្វអាឡៃហ៊ីសឡាមនៅពេលគាត់ចំណែននបីយូសូហ្វដោយសារឪពុកគាត់ស្រឡាញ់គាត់រៀបគម្រោងសម្រាប់នបីយូសូហ្វយកនបីយូសូហ្វទម្លាក់ចោលទៅក្នុងដងក្នុងព្រៃដើម្បីឲ្យយូសូហ្វស្លាប់នៅកន្លែងហ្នឹងឬក៏ឲ្យគេយកទៅឲ្យផុតហើយអ្នកដែលរើសបានហ្នឹងយកនបីយូសូហ្វទៅលក់យើងឃើញថាដំណាក់កាលលទ្ធផលចុងក្រោយយ៉ាងម៉េចប្រកាសអាក្រក់ដែលគាត់ធ្វើជាមួយនបីយូសូហ្វគាត់គិតថាយូសូហ្វប្រកាសជាទទួលលទ្ធផលមិនល្អនៅចុងក្រោយប៉ុន្តែលទ្ធផលចុងក្រោយនបីយូសូហ្វខ្លាយទៅជាស្ដាច់ពេលចុងក្រោយអល់ឡោះសូឡាលើកនបីយូសូហ្វពោះជាពួកគាត់ទាំងអស់ទៅដែរល្បិចកលរបស់គាត់ប៉ុន្តែគ្មានអធិពលហ្វីរអូនដែលយើងឃើញជាមនុស្សតកាបូតជាអ្នកមានអំណាចនៅលើផែនដីម្នាក់រៀបគម្រោងសម្លាប់នបីមូសាតាំងពីមុនពេលនបីមូសាចាប់កំណើតក្រោយមកនបីមូសាចាប់កំណើតនៅក្នុងផ្ទៃម្ដាយរបស់គាត់ទៅបានរស់សម្រាប់បកាក្នុងផ្ទៃម្ដាយរបស់គាត់ហ្វីរអូនតាមសម្លាប់តាំងពីក្នុងពោះក្រោយពេលកើតហ្វីរអូនសម្លាប់ទៀតឲ្យក្មេងប្រុសសម្លាប់ទាំងអស់ប៉ុន្តែអល់ឡោះសម្លាប់ថែរក្សានបីមូសានៅកន្លែងណានៅក្នុងវាំងហ្វីរអូននិយាយឃើញថាល្បិចកលវយមគរូនៅយមគរុឡោះគាត់ប្រើល្បិចប៉ុន្តែអល់ឡោះសម្លាប់ជាអ្នកដែលតបតនៅល្បិចកលរបស់ពួកគេអញ្ចឹងអល់ឡោះប្រាប់ថាទឹកឲ្យមនុស្សអក្រក់គាត់ប្រើល្បិចកលតាមចិត្តពួកគាត់ចុះប៉ុន្តែអល់ឡោះសម្លាប់គឺដឹងបំផុតឲ្យល្បិចកលរបស់ពួកគាត់នឹងគ្មានអធិពលទេនឹងគ្មានអធិពលទេជាមួយអល់ឡោះសុផានាហូវតាឡាចឹងត្រង់កន្លែងនេះរហូតដល់បច្ចុប្បន្នយើងឃើញជាក់ស្ដែងការរៀបរៀងអំពីសាសនាដ៏ត្រឹមត្រូវរបស់អល់ឡោះសុលាការមូលបកាច់ពីអ៊ីស្លាមចោតប្រកាន់សពបែបយ៉ាងប៉ុន្តែសាសនានឹងគឺ
នៅតែបន្តដំណើរទៅមុខនៅតែសុខសាន្តជានៅតែសុខសាន្តជាកម្ហិលលកាហ្វីរីនអំហិលហុំរវៃដាចឹងអល់ឡោះសម្រាប់ប្រាប់ថាជួអ្នកពញាពេលឲ្យអ្នកកាហ្វីរបន្តិចចុះហើយពួកគាត់ក្រោយពីនោះគឺនឹងទទួលនៅទណ្ឌកម្មទទួលនៅទោសកំហុសដែលពួកគាត់បានធ្វើចឹងអល់ឡោះសម្រាប់ប្រាប់ពេកខ្លះដែលយើងឃើញអ្នកកាហ្វីរអ្នកដែលប្រឆាំងនឹងអល់ឡោះសម្បានតាឡាគាត់ទទួលបានអ្នកម៉ាត់នៅក្នុងឌុនយ៉ាគាត់ឈ្នះពេលខ្លះឈ្នះអ្នកអ៊ីស្លាមពេលខ្លះគាត់ធ្វើបាបអ្នកអ៊ីស្លាមអល់ឡោះប្រាប់ថាជាការពន្យាពេលរបស់អល់ឡោះសម្រាប់ចំពោះពួកគាត់បន្តិចប៉ុណ្ណោះចឹងអ្នកដែលធ្វើដលឹមក៏អញ្ចឹងដែរអ្នកដែលធ្វើទង្វើអាក្រក់និយាយថាអ្នកខ្លះធ្វើអាក្រក់សពបែបយ៉ាងហើយអ្នកអាម៉ាត់ឌុនយ៉ាអល់ឡោះសម្រាប់បតាល់គាត់កាន់តែច្រើនអ្នកខ្លះអត់ដែលស្គាល់ទេសម្យ៉ាងអត់ដែលស្គាល់ទេប៊ូអត់ដែលស្គាល់ទេម៉ាស៊ីតបតារ៉ូស៊ីកាន់តែមានអ្នកខ្លះកុហកនិយាយ10កុហក9រ៉ូស៊ីកាន់តែមានអល់ឡោះសម្រាប់បតាល់គាត់កាន់តែមានជួនកាលអត់ឈឺទៀតអ្នកដែលមកសម្យ៉ាងជាប់ពេលខ្លះអល់ឡោះសម្រាប់ទម្លាក់បលាគាត់ក្រជួនកាលអាចឈឺកាត់ហេតុអីខ្លះនេះអល់ឡោះសម្រាប់ចាំឲ្យអ្នកកាហ្វេនឹងគឺយ៉ាងម៉េចទទួលផលពីទង្វើល្អគាត់នៅក្នុងទុនយ៉ាអស់ហើយចង់ឲ្យទោសគាត់កាន់តែធ្ងន់ធ្វើអាក្រក់កាន់តែខ្លាំងកាន់តែឲ្យអ្នកអាម៉ាត់ដើម្បីឲ្យពួកគាត់យកអ្នកអាម៉ាត់នោះទៅធ្វើអាក្រក់ថែមទៀតអញ្ចឹងអាទោសរបស់គាត់កាន់តែធ្ងន់អាភ្លើងនៅកន់សំខ្លួនសម្រាប់ដុតខ្លួនឯងកាន់តែច្រើនអញ្ចឹងដល់ថ្ងៃអាឡោះសម្រាប់ប្រាប់ថាបន្តិចទេអាហ្នឹងដល់ថ្ងៃទៅស្រាប់ទៅអាឡោះសម្រាប់នឹងដាក់អាដាប់ទៅដល់ឯអ្នកដែលមានអ៊ីម៉ានយ៉ាងម៉េចអាឡោះសម្រាប់ពេលខ្លះធ្វើគាត់ទម្លាក់បលាលើគាត់មានជំងឺដើម្បីឲ្យជំងឺនេះយ៉ាងម៉េចទៅលុបលាងកំហុសឆ្គងរបស់គាត់ពេលខ្លះឲ្យគាត់ក្រខ្សត់ឲ្យគាត់មានការសវត្តដើម្បីឲ្យការសវត្តនេះយ៉ាងម៉េចដំឡើងឋានៈគាត់នៅក្នុងសុគតចេះគាត់លំបាកបន្តិចទេនៅក្នុងទនីក្រោយស្រាប់ទៅគឺអល់ឡោះសម្រាប់លើកដំកើងឋានៈគាត់នៅក្នុងសុគតរបស់អល់ឡោះសម្រាប់ចេះបាននៅក្នុងអ្ហេតរ៉ាសូលឡោះមានសាសថាអ៊ីនណាឡោះអ៊ីដាហាប់បកោមនអ៊ីបតាឡាហុមមានន័យថាអល់ឡោះសម្រាប់កាលណាសាឡាញ់ក្រុមណាមួយអល់ឡោះសម្រាប់នឹងសាកល្បងពួកគេមានន័យថាឲ្យពួកគាត់មានការឈឺចាប់បន្តិចតួចដើម្បីតបស្នងច្រើននៅថ្ងៃគ្រាមកចេះបានយើងពិនិត្យមើលថាពេលខ្លះបើយើងពិនិត្យមើលផ្នែកមួយថានៅពេលដែលយើងមានជំងឺឧទាហរណ៍អឡោះសម្រាប់សាកល្បងមានជំងឺយើងជាអ្នកដែលមានអ៊ីម៉ានវាអាចធ្វើឲ្យយើងមានការឈឺចាប់ខ្លួនប្រាណយើងមានយើងអាចថាសម្រាប់អត់បានហូបអត់កើតពេលខ្លះឈឺចាប់ប៉ុន្តែយើងត្រូវគិតពីផលវិជ្ជមានវិញយ៉ាងម៉េចអាចជំងឺវាកំពុងតែទៅចាប់ឆេះអឌុសារបស់យើងវាកំពុងតែលៀងសម្អាតអឌុសារបស់យើងដែលមានអញ្ចឹងចំណុចហ្នឹងយើងឈឺចាប់តិចតួចសួរថារវាងការឈឺចាប់នៅក្នុងទុនយាយើងឃើញថាការឈឺចាប់នៅក្នុងទុនយាហើយរវាងការឈឺចាប់នៅក្នុងនរកាអឡោះសម្រាប់យើងយកមួយណាចឹងវាធ្វើឲ្យយើងមានការឈឺចាប់តិចតួចបើលើហ្នឹងនៅក្នុងទុនយាប៉ុន្តែវាសម្អាតឌូសាយើងដែលធ្វើឲ្យយើងរួចផុតពីភ្លើងនរការបស់អឡោះសម្រាប់នៅថ្ងៃគៀមចឹងយើងត្រូវគិតវិជ្ជមានលើប្រការហ្នឹងចឹងនៅក្នុងចំណោមមនុស្សអ្នកដែលត្រូវបើលើខ្លាំងជាងគេគឺបណ្ដានាប៊ីអ្នកដែលអឡោះស្រឡាញ់ជាងគេអ៊ីនសាដដនាស៊ីបឡាអានអលអំបៀអ្នកដែលត្រូវបើលើអឡោះស្រឡាញ់ខ្លាំងជាងគេគឺបណ្ដានាប៊ីហើយក្រោយមកអ្នកដែលមានអ៊ីម៉ានខ្លាំងកាន់តែខ្លាំងគឺកាន់តែប្រឈមនឹងបលារបស់អឡោះសម្រាប់កាន់តែខ្លាំងនោះស្អីអឡោះសម្រាប់ចង់ជំរុញទុសារបស់គាត់ចង់បង្កើនឋានៈគាត់ទៅក្នុងសុគតដល់ឡាយអ្នកដែលកាហ្វេអឡោះសម្រាប់ពេលខ្លះបន្ថែមអ្នកម៉ាត់ឲ្យគាត់ដើម្បីបន្ថែមអាដាបគាត់នៅថ្ងៃគ្រាមាត់ពេលគាត់ទទួលអបការល្អនឹងតិចអស់នៅក្នុងទុនយ៉ាក្រោយពេលស្លាប់គឺអាដាបដែលគ្មានថ្ងៃងើបមករួចនៅជាមួយមុខអឡោះសុផានៅទៅចេះបាននៅក្នុងអាយ៉ាននេះអឡោះសម្រាប់ប្រាប់ថាហ្វាម៉ាហ៊ីលលកាហ្វេរីនអមីលអ៊ុមរវៃដាអឡោះសម្រាប់និយាយពេលឲ្យអ្នកដែលកាហ្វេបន្តិចប៉ុណ្ណោះអញ្ចឹងអ្នកខ្លះអាចជញ្ជីងល្អអាក្រក់មិនមែនអ្នកម៉ាត់នៅក្នុងទុនយាអ្នកខ្លះគាត់កាន់តែមានអ្នកខ្លះកាន់តែមានអំណាចអ្នកខ្លះកាន់តែមានទ្រព្យសម្បត្តិកាន់តែមានកិត្តិយសមិនបញ្ជាក់ប្រាប់ថាគាត់ជាមនុស្សល្អថ្ងៃអាខិរ៉ាទៅក្នុងសុគតអឡោះសម្រាប់មិនទេគឺជញ្ជីងពិតប្រាកដគឺអ៊ីម៉ាន
និងអាម៉ាសលហើយទង្វើល្អមិនមែនជាអ្នកម៉ាត់ដែលអល់ឡោះស្លាប់ដល់ឲ្យទេព្រោះនៅក្នុងទនីអល់ឡោះស្លាប់ដល់ឲ្យទាំងអ្នកអ៊ីម៉ានទាំងអ្នកកាហ្វិរទាំងអ្នកធ្វើល្អទាំងអ្នកធ្វើអាក្រក់រហូតដល់សត្វទៀតក៏អល់ឡោះស្លាប់ដល់ឲ្យអ្នកម៉ាត់ទនីគឺអល់ឡោះផ្ដល់ឲ្យទាំងអស់ប៉ុន្តែនៅថ្ងៃអាខិរាតគឺអត់មានទេគឺមានតែអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះស្លាប់ប៉ុណ្ណោះដែលទទួលបានរ៉ហ្មាត់ពីអល់ឡោះស៊ុបហានូតាឡាទទួលបានការតបស្នងអបសារពីអល់ឡោះស្លាប់ចឹងបាននៅក្នុងទនីអល់ឡោះស្លាប់ហាមគាត់ថាកុំឲ្យយកភ្នែករបស់យើងទៅមើលទៅលើទ្រព្យសម្បត្តិទៅលើកូនចៅទៅលើអ្នកម៉ាត់អល់ឡោះស្លាប់ផ្ដល់ឲ្យអ្នកកាហ្វៀទាំងអស់នឹងអល់ឡោះប្រាប់ថាម៉េចលីណាហ្វទីណាហ៊ុមហ្វីយើងផ្ដល់អ្នកម៉ាត់ឲ្យពួកគាត់នឹងដើម្បីបកកហ្វីតណាស់ដល់ពួកគាត់មានន័យថាទ្រព្យសម្បត្តិកាលណាផ្ដល់ឲ្យកាន់តែច្រើនដល់អ្នកកាហ្វៀនឹងគឺមានន័យថាបកើនអាដាពួកគាត់កាន់តែខ្លាំងមនុស្សល្អគឺគាត់នៅតែគិតវិជ្ជមានចំពោះអល់ឡោះស៊ុបហានូតាឡាទោះជាពេកខ្លះអល់ឡោះស្លាប់ផ្ដល់បកាល្អដល់គាត់ជាអ្នកម៉ាត់ជាទ្រព្យសម្បត្តិជាបកាល្អផ្សេងផ្សេងឬពេលខ្លះអល់ឡោះសម្លាសាឡបងគាត់ជាបលាជាជំងឺជាភាពក្រខ្សត់ជាបញ្ហាផ្សេងផ្សេងគាត់នៅតែគិតវិជ្ជមានជាមួយអល់ឡោះសម្លាព្រោះនៅពេលប្រាប់ថាអល់ឡោះសម្លាស្រឡាញ់យើងជាងឪពុកម្ដាយយើងដែលស្រឡាញ់យើងសួរថាតើឪពុកម្ដាយយើងតើគាត់ដាច់ចិត្តធ្វើបាបយើងឬអត់អត់ទេអញ្ចឹងពេលខ្លះបលាដល់អល់ឡោះសម្លាទម្លាក់ឲ្យយើងជួបប្រទេសមិនមែនថាអល់ឡោះសម្លាចង់ធ្វើបាបយើងទេអល់ឡោះសម្លាចង់ផ្ដាល់បកាល្អប្រសើរដល់យើងនៅពីក្រោយអាបលានឹងប៉ុន្តែក្រំតែយើងមិនតន់ទទួលបានបកានឹងអញ្ចឹងកុំគិតអវិជ្ជមានចំពោះបលាដល់អល់ឡោះសម្លាដាក់ឲ្យយើងហើយកុំមើលឃើញមនុស្សអាក្រក់ខ្លះដែលត្រូវបានអល់ឡោះសម្លាលើករំកើងឋានៈគាត់ឲ្យមានទ្រព្យសម្បត្តិស្ដុកស្ដម្ភចង់ខ្វាយដូចជាមនុស្សអាក្រក់នឹងហើយអ្នកម៉ាត់បន្តិចក្រោយមកអល់ឡោះសម្លានឹងយកគាត់ទៅទម្លាក់ទៅក្នុងនរការរបស់អល់ឡោះស៊ុបហានូវតាឡាសាឡាឡាអាឡានាប៊ីណាមុហាម៉ាត់វ៉ាឡាអាលីវ៉ាសាហ៊ីម៉ា